មានដាច់ដライគឺអគ្គនាយកដ្ឋាននឹងពន្ធដារគឺបានសម្រេចឲ្យអ្នកជាប់ពន្ធទាំងអស់ប្រើប្រាស់នៅអត្រាប្តូរប្រាក់ផ្លូវការរបស់ធនាគារជាតិនៃកម្ពុជាដែលចេញផ្សាយប្រចាំថ្ងៃគឺដើម្បីផ្តល់ភាពងាយស្រួលដល់អ្នកជាប់ពន្ធនៅក្នុងការប្រើប្រាស់អត្រាប្តូរប្រាក់ដែលសមស្របទៅនឹងអត្រាប្តូរប្រាក់ពីទីផ្សារបន្ទាប់ពីបានប្រជុំពិភាក្សាជាមួយនឹងធនាគារជាតិនៃកម្ពុជានៃរូបមន្តជ្រើសរើសយកអត្រាប្តូរប្រាក់មួយដែលឆ្លុះបញ្ចាំងពីទីផ្សារពិតប្រាកដនឹងដោយបច្ចុប្បន្ននេះធនាគារជាតិនៃកម្ពុជាបានផ្លាស់ប្តូរវិធីសាស្ត្រថ្មីនៃការកំណត់អត្រាប្តូរប្រាក់ផ្លូវការដែលអត្រាអន្តរធនាគារអនុវត្តនៅក្នុងប្រព័ន្ធជួញដូររបស់ធនាគារជាតិនៃកម្ពុជាដោយបានឆ្លុះបញ្ចាំងពីអត្រាប្តូរប្រាក់ពីទីផ្សារជាក់ស្ដែងក្នុងនោះអគ្គនាយកដ្ឋានពន្ធដារសម្រាប់ឲ្យអ្នកជាប់ពន្ធទាំងអស់ប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការរបស់ធនាគារជាតិនៃកម្ពុជាក្នុងបំណងពង្រឹងការគ្រប់គ្រងប្រមូលចំណូលពន្ធប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងសក្តិភាពជាពិសេសផ្តល់ភាពងាយស្រួលដល់អ្នកជាប់ពន្ធនៅក្នុងការប្រើប្រាស់អត្រាប្តូរប្រាក់ដែលសមស្របទៅនឹងអត្រាប្តូរប្រាក់ទីផ្សារដើម្បីធានាដល់ការអនុវត្តនៅអត្រាប្តូរប្រាក់ផ្លូវការសម្រាប់ការប្រកាសបង់ពន្ធឲ្យបានត្រឹមត្រូវនិងធានាដល់យន្តការផ្ទៀងផ្ទាត់វិក័យប័ត្រឲ្យបានកាន់តែច្បាស់លាស់ក៏ដូចជាជួយសម្រួលដល់ការអនុវត្តនៃការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងការប្រកាសពន្ធអាជីវកម្មអនឡាញឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់អគ្គនាយកដ្ឋានពន្ធដារបានណែនាំដូចខាងក្រោមអត្រាប្តូរប្រាក់ផ្លូវការប្រចាំថ្ងៃអ្នកជាប់ពន្ធត្រូវប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការប្រចាំថ្ងៃដោយចេញពីធនាគារជាតិនៃកម្ពុជាឬក៏អត្រាប្តូរប្រាក់ទីផ្សារប៉ុន្តែមិនត្រូវទៀបជាងអត្រាប្តូរប្រាក់ផ្លូវការប្រចាំថ្ងៃរបស់ធនាគារជាតិនៃកម្ពុជាសម្រាប់រំលេចប្រាក់រៀលលើតម្លៃសរុបក្នុងវិក័យប័ត្រឬក៏ក្នុងករណីនៃការផ្គត់ផ្គង់ត្រូវធ្វើឡើងនៅថ្ងៃជប់សម្រាប់ឬក៏មុនម៉ោងដែលធនាគារជាតិនៃកម្ពុជាមិនទាន់បានចេញផ្សាយអត្រាប្តូរប្រាក់ផ្លូវការអ្នកជាប់ពន្ធត្រូវប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការធនាគារជាតិនៃកម្ពុជាដែលបានចេញផ្សាយមុនមួយថ្ងៃនៃថ្ងៃជប់សម្រាប់ចំពោះអ្នកជាប់ពន្ធអនិវាសនជនដែលបានចុះបញ្ជីអកលើតម្លៃបន្ថែមសាមញ្ញមិនតម្រូវឲ្យរំលេចប្រាក់រៀលលើតម្លៃសរុបក្នុងវិក័យប័ត្រឡើយដល់ឡើយសម្រាប់គោលដៅរៀបចំលិខិតប្រកាសពន្ធជាប្រាក់រៀលនិងគណនីអកលើតម្លៃបន្ថែមត្រូវបង់អ្នកជាប់ពន្ធអនិវាសនជនត្រូវប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការប្រចាំខែដូចមានចែងក្នុងចំណុចទី3នៃសេចក្តីណែនាំនេះអត្រាប្តូរប្រាក់ផ្លូវការសម្រាប់ពន្ធលើប្រាក់រៀលអ្នកជាប់ពន្ធត្រូវប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការដែលចេញដោយធនាគារជាតិនៃកម្ពុជារៀងរាល់ថ្ងៃទី15នៃខែនីមួយៗសម្រាប់គណនីពន្ធលើប្រាក់បៀវត្សក្នុងករណីថ្ងៃទី15នៃខែនីមួយៗចាំថ្ងៃជប់សម្រាប់ដែលធនាគារជាតិនៃកម្ពុជាមិនបានចេញផ្សាយអត្រាប្តូរប្រាក់ផ្លូវការអ្នកជាប់ពន្ធធនាគារប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការរបស់ធនាគារជាតិនៃកម្ពុជាដែលបានចេញផ្សាយមុនមួយថ្ងៃនៃថ្ងៃជប់សម្រាប់អត្រាប្តូរប្រាក់ផ្លូវការប្រចាំខែអ្នកជាប់ពន្ធត្រូវប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការដែលចេញដោយធនាគារជាតិនៃកម្ពុជានៅថ្ងៃចុងក្រោយនៃខែនីមួយសម្រាប់គណនីពន្ធត្រូវបង់ប្រចាំខែចំពោះការផ្គត់ផ្គង់ដោយអ្នកជាប់ពន្ធអនិវាសនជនដែលបានចុះបញ្ជីអកលលើតម្លៃបន្ថែមសាមញ្ញឬក៏ប្រតិបត្តិការទាំងឡាយណាដែលមិនរំលេចប្រាក់រៀលលើវិក័យប័ត្រដូចជាប្រតិបត្តិការដែលទទួលបាននៃការផ្គត់ផ្គង់ពីបុគ្គលមិនឋិតនៅក្នុងរបបស្វ័យប្រកាសឬក៏អនិវាសនជនជាដើមនិងអត្រាប្តូរប្រាក់ផ្លូវការប្រចាំឆ្នាំអ្នកជាប់ពន្ធត្រូវប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការដែលចេញដោយធនាគារជាតិនៃកម្ពុជានៅថ្ងៃចុងក្រោយក្នុងខែធ្នូនៃឆ្នាំនីមួយៗសម្រាប់រៀបចំលិខិតប្រកាសពន្ធប្រចាំឆ្នាំនិងគណនីពន្ធត្រូវបង់ប្រចាំឆ្នាំ។